cái cha mình thua mèng sang ra nàng cái cha thank you.
បានស្គាល់ព្រះគុណព្រះធម៌ព្រះសង្ឃជាណាត្រង់ប្រងសារបំផុតនៅលើណកកាគូនបានជួបជួនដែនពុនតពុំគ្រប់ជាតិកូនសោជួបទៀតគ្រប់អង្គភាំងកវីសូមជួងព្រះគុណព្រះអង្គសង្ឃសម្មាឆ្លងអង្គទុំថាឆ្លងភពដល់ត្រាសង្រណាំងកឆាមីធម្មាំងសង្រណាំងកឆាមីឆា